តើបងប្អូនតើមើលដងកាមេរ៉ាខ្ញុំធ្វើចេញពីស៊ីយ៉ូស្រោចទឹកតង្កែន21នឹងឲ្យកែង21នេះយើងយកមកច្នៃធ្វើដងកាមេរ៉ា selfie ថតជាវីដេអូដើរលេងឬក៏នេះចឹងធម្មតានេះយើងអ្នកស្រ័យចំការចេះតែច្នៃទៅតែថតបានគ្នាបងប្អូនមិនហត់ទិញដងកាមេរ៉ាថ្មីទំនើបដូចគេប្រើតេឡេទេយើងអាចថតបានដូចគ្នាឃើញទេបងប្អូននឹងអាចចង់បានអីក៏មើលវីដេអូហ្នឹងទៅអាចធ្វើបានដូចគ្នាអញ្ចឹងណាហ្នឹងហើយអ្នកចំការមានតែប៉ុណ្្នឹងឯង